ទស្សនវិកជនជាទីមេត្រីសហព័ន្ធស្រូវអង្ករកម្ពុជាបានស្នើឲ្យក្រសួងពាណិជ្ជកម្មនិងស្ថាប័នពាក់ព័ន្ធចំនួន8ចំណុចដើម្បីដោះស្រាយបញ្ហាប្រឈមនៅក្នុងវិស័យស្រូវអង្ករការលើកឡើងបែបនេះបានធ្វើឡើងនៅក្នុងពិធីបើកមហាសន្និបាតនៃក្រសួងពាណិជ្ជកម្មក្រោមអធិបតីភាពលោកប៉ាន់សូសាក់រដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនៅថ្ងៃទី24ខែធ្នូឆ្នាំ2018លោកនងវាសនាអនុប្រធាននិងជាតំណាងលោកសុកពុទ្ធិវឌ្ឍប្រធានក្រុមប្រឹក្សាភិបាលសហព័ន្ធស្រូវអង្ករកម្ពុជាបានអញ្ជើញចូលរួមនិងផ្ដល់ចំណាប់អារម្មណ៍នៅក្នុងកម្មវិធីបើកមហាសន្និបាតនៃក្រសួងពាណិជ្ជកម្មក្រោមអធិបតីភាពលោកប៉ាន់សូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនៅថ្ងៃទី24ខែធ្នូឆ្នាំ2018ក្នុងឱកាសដ៏មានសារៈសំខាន់នេះក្រៅពីការលើកឡើងអំពីសមត្ថភាពរបស់សហព័ន្ធស្រូវអង្ករកម្ពុជានិងកិច្ចសហការជាមួយនឹងក្រសួងពាណិជ្ជកម្មនិងស្ថាប័នពាក់ព័ន្ធលោកនងវាសនាបានចូលរួមផ្ដល់នៅធៀបចូលនានានិងលើកយកនៅចំណុចមួយចំនួនរបស់សហព័ន្ធដើម្បីសុំឲ្យក្រសួងពាណិជ្ជកម្មនិងក្រសួងស្ថាប័នពាក់ព័ន្ធចូលរួមនិងបន្តកិច្ចសហការជាមួយសហព័ន្ធក្នុងការដោះស្រាយបញ្ហានានានិងជំរុញឲ្យវិស័យស្រូវអង្ករកម្ពុជាអាចបន្តសម្រេចបានជោគជ័យថែមទៀតនៅថ្ងៃខាងមុខរួមមានដូចខាងក្រោមក្នុងឱកាសនោះលោកនងវាសនាបានលើកយកនៅចំណុចមួយចំនួនរបស់សហព័ន្ធដើម្បីសុំឲ្យក្រសួងពាណិជ្ជកម្មនិងក្រសួងស្ថាប័នពាក់ព័ន្ធចូលរួមនិងបន្តកិច្ចសហការជាមួយសហព័ន្ធក្នុងការដោះស្រាយបញ្ហានានានិងជំរុញឲ្យវិស័យស្រូវអង្ករកម្ពុជាអាចបន្តសម្រេចបានជោគជ័យថែមទៀតនៅថ្ងៃខាងមុខរួមមានមួយដែលយោងតាមសភាពការបច្ចុប្បន្ននៃការប្រែប្រួលទីផ្សារពាណិជ្ជកម្មអន្តរជាតិជាពិសេសករណីដែលសហគមន៍អឺរ៉ុបគ្រោងនឹងដាក់វិធានការបង្លើការនាំចូលអង្ករកម្ពុជាសហព័ន្ធស្រូវអង្ករកម្ពុជាស្នើសុំក្រសួងបន្តជួយជំរុញនិងពង្រឹងទីផ្សារតាមរយៈតាកូតា G2G ជាពិសេសការពង្រឹងការនាំចេញទៅកាន់ទីផ្សារចិនកូតាដែលយើងមានស្រាប់នឹងជាការធ្វើពិពិធកម្មទីផ្សារទៅកាន់ប្រទេសនានាឲ្យបានកាន់តែទូលំទូលាយពីការសហការដោះស្រាយបញ្ហាដោយថ្មីថ្មីនេះអ្នកនាំចេញអង្ករកម្ពុជាយើងបាននឹងកំពុងជួបនៅបញ្ហានានាដែលរាំងស្ទះដល់ការនាំចេញអង្ករដូចជាបញ្ហាឯកសារសម្រាប់ការដឹកជញ្ជូនឆ្លងកាត់កំពង់ផែវៀតណាមបញ្ហាការឡើងថ្លៃ THC តម្លៃដឹកជញ្ជូនឡើងថ្លៃខ្ពស់ជាងមុនកង្វះទូកុងតឺន័រនិងកង្វះរថភ្លើងជាដើម3ពង្រឹងទុននីតិមន្ត្រីជំនាញទូតពាណិជ្ជកម្មកម្ពុជានៅតាមបណ្ដាប្រទេសនានាដែលមានស្រាប់ដើម្បីការពារប្រយោជន៍ពាណិជ្ជកម្មកម្ពុជានៅបណ្ដាប្រទេសទាំងនោះពិសេសប្រឆាំងនឹងការលួចក្លែងបន្លំដាក់ឈ្មោះអង្គរកម្ពុជារបស់ឈ្មោះបរទេសមួយចំនួនដោយដែលយើងចាប់បានកាលពីពេលថ្មីៗនេះ4ជំរុញការចរចាតាមរយៈអនុស្សរណៈជាមួយប្រទេសនានាដែលយើងមានជាពិសេសគឺ SPS យើងមិនទាន់បានទទួលបានការឯកភាពលើមុខទំនិញសំខាន់ៗឲ្យបានច្រើននៅឡើយពីប្រទេសដែលបានចុះហត្ថលេខារួចហើយដូចជាចិនជាដើម5ក្រសួងស្ថាប័នពាក់ព័ន្ធជួយពង្រឹងការផ្តល់សេវាកម្មលើការរត់ឯកសារផ្សេងៗរួមទាំងការស្នើសុំភីតូគួរមានតារាងពេលវេលានិងតម្លៃសេវាជាក់លាក់ហើយអនុវត្តឲ្យបានរហ័សដើម្បីឆ្លើយតបការនាំចេញបានទាន់ពេលវេលា6ពិនិត្យលទ្ធភាពរៀបចំក្រុមការងារដោយមានសហព័ន្ធចូលរួមក្នុងការសិក្សាចុះ GI អង្គរកម្ពុជានៅក្នុងខេត្តនានាជុំវិញបឹងទន្លេសាបដើម្បីយើងអាចទាញយកទីផ្សារសំខាន់ៗព្រោះបច្ចុប្បន្ននេះយើងកំពុងតែប្រឈមមុខជាមួយនឹងសហគមន៍អឺរ៉ុបហើយប្រសិនបើយើងមាន GI នោះអង្គរកម្ពុជានឹងងាយស្រួលចូលក្នុងសហគមន៍អឺរ៉ុបនិងប្រទេសនានាដូចម្រេចកំពតនិងស្ករត្នោតជាដើម7ស្នើសុំក្រសួងពាណិជ្ជកម្មនិងស្ថាប័នពាក់ព័ន្ធបញ្ចូលទូនីតិសហព័ន្ធស្រូវអង្ករកម្ពុជាចូលរួមអនុវត្តលើគម្រោងឃ្លាំងនិងឡសម្ងួតដើម្បីឲ្យការអនុវត្តងាយស្រួលសហការជាមួយសមាជិករបស់សហព័ន្ធ8ស្នើសុំក្រសួងពាណិជ្ជកម្មបញ្ចូលទូនីតិរបស់សហព័ន្ធស្រូវអង្ករកម្ពុជាក្នុងការចូលរួមអនុវត្តផែនការយុទ្ធសាស្ត្រសមាហរណកម្មពាណិជ្ជកម្មកម្ពុជា2019-2020
2023ដែលបាននឹងកំពុងរៀបចំកែសម្រួលដោយក្រសួងពាណិជ្ជកម្មពិសេសការងារពាក់ព័ន្ធនិងការបើកទីផ្សារនិងជំរុញផ្សព្វផ្សាយអង្គរកម្ពុជាលើឆាកអន្តរជាតិឡើង